ទី4មានចំណងជើងថាពាក្យព្រះពុទ្ធសាសនាច្រៀងដោយយុវជនប៉ាន់ខែមនុស្សនិងកញ្ញាអៀងម៉ាឡាបន្តដោយកញ្ញាអៀងចន្ទថាវីនិងអ្នកស្រីង៉ែតសរំ